អ្នកឈីតឆតឈីតឆតឈីតឆតណាប្រយ័ត្នកូវីដប្រយ័ត្នកូវីដ19ឃើញ page ក្រសួងសុខាភិបាលបានបង្ហោះថ្ងៃទី16មានអ្នកឆ្លងថ្មី17នាក់ថ្ងៃទី17មាន9នាក់18មាន9នាក់19មាន1នាក់បាទថ្ងៃទី20មាន3នាក់អញ្ចឹងទិន្នន័យនេះគឺតេស្តដោយ PCR ចុះអ្នកដែលអត់ទាន់បានតេស្តជួនកាលគាត់គិតថាគាត់គ្រាន់តែជាផ្ដាសាយធម្មតាអត់បានតេស្តទេចឹងហើយចង់ឲ្យប្រយ័ត្នខ្លួនបន្តិចបើសិនជាអ្នកដែលមានអាការៈបាទផ្ដាសាយហៀសបោក្អកអីជាដើមហ្នឹងណាសូមពាក់ម៉ាស់ខ្លួនឯងនឹងពាក់ម៉ាស់ហើយសម្អាតអនាម័យឲ្យបានត្រឹមត្រូវបាទបើសិនជាមានក្រដាសសបោឲ្យផ្សេងផ្សេងៗសូមរក្សាសំណល់ហ្នឹងឲ្យមានសុវត្ថិភាពដែលដាក់នៅក្នុងធុងសំរាមអីជាដើមកុំទុករប៉ាត់រប៉ាយផ្សេងផ្សេងៗព្រោះអាចឆ្លងទៅអ្នកដទៃអញ្ចឹងដើម្បីធានាសុវត្ថិភាពសុខភាពរបស់ខ្លួនឯងឬក៏អ្នកដទៃឬក៏អ្នកជុំវិញខ្លួនសូមបង្កើនការប្រុងប្រយ័ត្នខ្ពស់ហើយព្យាយាមរក្សាអនាម័យឲ្យបានខ្ពស់ផងដែរស្វែងរកនិងទិញផលិតផលសុខភាពដែលសុទ្ធនៅក្នុង Meet Doctor Shop។